1 2 3ចាប់ផ្ដើមបានអូខេ1 2 3អូខេចាប់ផ្ដើមត្រាក់មើលអូនបាទ3ចាប់ផ្ដើមលេងតោះនឹងនឹងបាត់មាត់ហ្អាយបាត់មាត់ទៅទីស្រីខ្លួនវាអត់អីសំឡេងគេបញ្ចូលបានឯងសំខាន់ឲ្យវានេះអានឹងឈប់អានេះជ្រូកអូខេយកបានបានមាវមាវកូនឆ្មាតូចឯងឡើងមករួចមិនក៏ចុះវិញមិនរួចអញ្ចឹងមិនអីទេចាំយើងនាំឯងហោះចុះទៅណាអឹប1 2 3អូខេវាច់ស្អាតចេះអូខេមាវមាវកូនឆ្មាតូចឯងឡើងមករួចមិនក៏ចុះវិញមិនរួចអញ្ចឹងមិនអីទេចាំយើងនាំឯងហោះចុះជាមួយគ្នាណា